ចាំអូនអត់ដឹងថាអូនមានអីសៃមិនគេតាមត្រង់ចាអីខ្ញុំដូចមានអីសៃមួយគ្នាខ្លាំងមិនមែនតើបងយ៉ាយ៉ាងប្រាប់នៅវានៅដំណឹងចាមិនដឹងណាអាយ៉ាប្រាំងគេមានប្រាប់ប្រាប់ចាយ៉ាយ៉ាលើយយ៉ាយងាប់ខាងអូនជាលោតទៀតយ៉ាងាប់ហើយអូងាប់មិនមែនអត់ងាប់ទៀត Drop it. Hello bro. Okay. Có bao nhiêu vậy? Đánh quá mà chết thôi lâu. Bỏ cặp lực anh nha. Bỏ đồ bắt chuyện lực mà nó vui mà. Ất lì chỗ đi. Anh ôi lê lô lê lô mà. Cặp lực anh vô. Stress out. I love you. តើអាយទេខ្ញុំដូចជាមានអារម្មណ៍ថាយើងមាននិស័យជាមួយនឹងគ្នាអាយទេហ្នឹងបើសិនជាខ្ញុំចូលទៅដឹងហើយនិយាយការព្រឹបស្អែកឡើងសំលេងអាយទេចាំមិនហ្នឹងបាទអាយគេកំពុងចុះកំពុងឡើងហ្នឹងយ៉ាប់ហ្មងបងប្អូនអើយរៀងស្អាតណាស់បងប្អូនអើយអូអឺពិតជាខប់មែនតើខ្ញុំនិយាយមែនតើខ្ញុំសុំឆ្លាញ់ចែបានអត់អូយសុំចូលមានប្តីហើយចាអូយចែងខកខ្ញុំឯងមានប្តីនោះស្អាតណាស់ចាអូយហើយបើថាប្តីចាឯងមិនកើតទេយកខ្ញុំមកចាឈុតមកពីណាឡាប់ឡាប់បដាញ៉ែគេយ៉ាប់ល្មងមនុស្សសម័យឡៅពិបាកຕົកចិត្តណាអើយដាច់ម៉ួយបាត់ហើយអាយ៉ាប្រអើយលលេងអីចុះម៉ែអូយខ្មោចអើយបើអើយខ្មោចតខ្មោចមែនណាអីថាខ្មោចខ្មោចមែនកខកខងកអិកកអីកៃកអឹកខ្ញុំអានថាអ៊ីកអើយអាអើយអាវាមកដឹកយករៀនតាវាស្អីរៀនលើយន្តហោះនេះអាអើយធ្លាក់ណាអត់ដែរអានទឹកអាខិតមុខតិចវាច្អុយផោខ្លាំងអាអើយវាមកដឹកអាត្រូវក្របណាជឿនហោះផោស្អុយនោះស្អុយអាអូយអូយគៀបគៀបគៀបអីអូយចុះអៀខ្លាយមកខិតនោះតិចមើលបាទខិតដល់ណាទេបាទអាចរកកន្លែងគួយគ្មានផងអូយអាចទ្រាំលេងបានហើយអាចចោះតោឲ្យមើលចុយផោបាទទៅបាយបាយអូខេបាទឥឡូវយើងចុះដែរបាទអូយអូខេបាទអូបងអូនអើយស្អុយផោមកងោបងបែកផោពេញលើយន្តហោះលបលកាច់យកអេខ្ញុំម៉ែខ្ញុំអាឡាយតែរវល់មិនដឹងចុះនៅណាអូខេបាទខ្ញុំផ្លិចមើលមិនបានឲ្យមិនដឹងចុះនៅណាទេបាទហើយគ្នាខ្ញុំនៅឥណ្ឌាបងប្អូនអើយអូខេបាទឥឡូវគឺខ្ញុំបាទដឹងតាណាតណៃបងប្អូនអើយដូចវិញវ៉ាន់ណាអាយ៉ាអាយ៉ាខ្ញុំឃើញស្រីស្អាតមួយដើរមកបងប្អូនអូខេអូខេបាទគឺឥឡូវគឺខ្ញុំកំពុងរត់ទៅសំដៅស្រីស្អាតហើយអាយ៉ាអាយ៉ាអាយ៉ា Hello Hello How are you today អាយ៉ាស្រីស្អាតអីយ៉ូ I love you I love you អាណែប្រោតមកខ្ញុំធ្វើការប្រោតក៏មកញ៉ែខ្ញុំមានតកែឆ្នៃឲ្យហិចឈប់បិទមើលចាស់ចាស់ចាស់សុំស្រឡាញ់ទីបាទចាស់អុយម៉ាណែប្រោអត់ការទេខ្ញុំមកធ្វើការប្រោខ្ញុំបត់ណាប្រោអេបត់គេញ៉ែដែរអាចគួយអូស្លៀកខោពណ៌ផ្កាឈូកទៀតអូឡើងសស្អាតមកចែមានប្តីណោះចែប្តីអត់មានទេប្រោខ្ញុំម៉ាយកូន2អេបត់ម៉ាយកូន2អីហ៎អីរត់លឿនទៀតតាឡូវម៉ាយក៏ម៉ាយទេតោះឥឡូវស្រឡាញ់គ្នាបានទេតាណាបេប៊ីចាពេកហ្នឹងសាំកាហែម៉ែវៃម៉ងធ្វើការណាប្រោញ៉ែគ្នាដែរតកែស្ដីឲ្យអឺចែតាឡោះឈប់សំញ៉ែតិចបងចេះលោតណែប្រោអាខ្ញុំគ្មានពេលសាសងជាមួយប្រោពីពួកខ្ញុំជាបាត់ណាប្រោខ្ញុំត្រូវតែរត់បាញ់គេរហូតណាប្រោអឺអេចាឡោះចែកឈប់សំអីបាញ់ងាត់មកយាយបាញ់យាយបាញ់អីយាយចាស់ណែប្រោបាញ់ងាត់បាញ់ប្រោបាញ់ឲ្យប្រោបាញ់អត់អត់បាញ់ប្រោអត់ទៅងាត់បាត់ទៅគ្រប់ឆែបអត់នោះអូយដូរឡៃប្រោអើយអូយឡូវខ្ញុំប្រាប់ចែងតាមត្រង់អើទោះបីចែងម៉ៃកូន2ខ្ញុំយកដែរអូយអត់ការទេប្រោកូនខ្ញុំអត់ឲ្យយកប្តីទេអាថាឡំកើឡូវសុំវ៉ៃណាឲ្យចែងតូនរៀវវិញណាណាហើយមកបណ្ណាទៅហ្នឹងវិញអូខេបាទឥឡូវគឺយើងយកអស់ហើយបាទអើយញ៉ែបាត់ប៉ះបាត់ម៉ៃកូន2បងប្អូនអើយអើយសាំកាហេមែនតែនអូខេបាទឥឡូវគ្នាយើងជីឡានមកយោបាទហេអត់ណាស់មានអនាគតណាស់ប្រូប្រូយមានអនាគតណាស់អត់ដែរប្រូយបើលឿនប្រូយើងគេបាញ់គាត់ប្រូអត់បើលឿនប្រៅឡើងឡានមកប្រៅនេះឡើងគៀកខ្ញុំមកប្រៅអូស្រីស្អាតបើកឡានទៀតអូពិតជាខប់មែនតែនបាទអូអីអ្នកបើកឡានហ្នឹងមានសង្សារនៅអូយប្រៅឲ្យប្រាប់ថាមានប្តីហើយឯងបចូលលេងរូលម្ដងដូចវេទនាវិញញ៉ែប៉ះបាត់បាត់ម៉ៃកូន2
ហើយមិនញ៉ែប៉ះគ្នាអីមានប្តីហើយអើយជីវិតខ្ញុំហ្នឹងក៏សយសយម្លេះអូខេបាទឥឡូវយើងចុះទៅលើឡានហើយយើងទៅមុខទៀតបាទអូខេបាទអូខ្ញុំបានកំភ្លើងពីដើមបងប្អូនទាំងអស់គ្នាបាទមិនលុំលុំទេបាទអីអូយ៉ាហើយមើលគ្នាយើងកំពុងរត់ឆ្វែលទៅឆ្វែលឡើងណែបាទអាពូយើងកំពុងដើររកកបិសកកម្មបិសកកម្មបាញ់បាញ់ចោលដោយសារឥឡូវនេះគឺក្នុងរូលអស់ហ្នឹងមិនធម្មតាបងប្អូនមានចោលលួចមន់លួចគោលួចជ្រូកលួចឡានលួចម៉ូតូអីនៅក្នុងរូលអបសវៃវើហ្នឹងបាទអញ្ចឹងពួកខ្ញុំទាំងអស់គ្នាក៏គេថាជីយុវជនស្ម័គ្រចិត្តបាទស្ម័គ្រចិត្តបាទអូខេបាទតើតើឡើងឡានមកអាណែប្រៅអាមកឡើងមកតាយើងទៅអោតែលពីណែអីអត់ទេខ្លាចប្តីចែកឯងវាយហីហើយចែកជឿគ្រាន់ថាមានប្តីអាតាឡូបែកនោះអត់ទៅហីនោះប្រៅនោះទៅអោតែលហីអូអត់ទៅទេទៅពីដល់នោះបើពុតយកថារត់ដើរជាមួយនឹងស្រីខ្លាចទៅវិញទៅបើពុតយកវាយតាឡូបើថាគេមិនទៅយើងទៅពីអ្នករងហីហើយទៅរូលអត់ស្វាយវើអត់មានអោតែលហីដល់ណាឡូអីប្រៅទៅមុនហីប្រៅអីខ្ញុំមកដឹងដែរគេអ្នកបើប្រៅតើអើយតាឥឡូវគាត់អត់មកផងតាលេខយើងឲ្យមកទៅរបស់តាអាចគួរសរស្រែមួយមិនមកលក់សងគេឥឡូវទៅអូតែលនៅណាប្រៅអីចុះខ្ញុំធ្វើមិនដឹងបើនេះដែលសូលេងរូលមកផងណាអីបើថាទៅអូតែលតាឡូវនេះនេះនេះទៅបើឡូវចូលផ្ទះទេមកមិនទៅអូតែលលាប់អស់លុយទេអូខេបាទអូខេអូបាយនោះនេះសរតែមានកំភ្លើងអូអីមើលបន្ទប់នេះសិនបាទយើងមើលបន្ទប់សិនអូបន្ទប់ស្ងាត់អស់បាទស្អាតស្អាតអើយនេះបន្ទប់នេះយេអូខេបាទអូងាប់ផ្លោកតែម្ដងអាបងប្អូនអើយអូអានេះបើថារូបបន្តិចបាទតែគេមើលឃើញបាទកាទេបាទអេសំខៃខ្លាំងអូខេបាទឥឡូវគឺយើងអូខេបាទឥឡូវយើងទៅមុខទៀតបាទអីយ៉ាខ្ញុំឃើញមានមនុស្សមួយបាទខ្ញុំឃើញមានខ្ញុំឃើញមានមនុស្សមួយបាទមនុស្សមួយអាយ៉ាយ៉ាហ្នឹងហើយសញ្ញាក្ពើងច្បាស់ចេះទៀតហ្នឹងហើយខ្ញុំថាហ្នឹងហើយមនុស្សខ្ញុំថាហ្នឹងហើយអាយ៉ាបាញ់មួយទៀតបាញ់អូបាញ់ខុសបងអូនអើយបាញ់អាចវៃអើយយ៉ាប់មកមនុស្សស្លាប់បាញ់ផាប់ជាបាញ់រូលមិនដឹងទេបងអូននេះដូចតុកអូអានេះបាញ់ព្រាវបងអូនអានេះលក្ខណៈថាដូចរាវមកជុលបាត់សមុទ្រហ្នឹងបាទហើយដឹងនៅណាបាទហើយស្កប់យើងវាទូចពេកបាទតែមានតែស្កប់គុត4ឯមួយមើលឃើញអីអាអូខេបាទអាយ៉ាអាយ៉ាអូខេបាទឥឡូវយើងកំពុងដាក់ឲ្យគ្នាយើងមកបាទមកប្រលសៀយនេះដល់មកមានមនុស្សមួយខ្ញុំឃើញពាក់អាពណ៌ខ្មៅអាយ៉ាចំកដំឆែបនោះនេះនោះនេះនៅនេះអាយ៉ាអាយ៉ានោះចំនោះណារ៉ូវអាណែប្រោប្រយ័ត្នពេលពេលតែគេណាប្រោអូយត្រូវ2ក្រាបបាត់អូយ30បាត់អត់កាបាទឥឡូវយើងដាក់ឈាមមួយសិនបាទត្រូវបោះគេ2ក្រាបបាត់ហើយបាទឥឡូវបើសិនតែយើងមិនទៅចិត្តការវាទេវានៅតែអឺកន្ទុំឲ្យវាអត់មានចេញទេបាទអត់ចេញបាទឥឡូវយើងឡើងឡានបាទអូខេបាទមកស្អាតស្អាតឡើងឡានមកមកមកអីតាប្រោតបាញ់ទៀតតាពុតជំនាញនិស័យមិននិយាយតាមត្រង់ចែកឲ្យខ្ញុំដូចមាននិស័យជាមួយគ្នាខ្លាំងមែនតើបាទយ៉ាងប្រោនៅវានៅដំណឹងចែកមិនដឹងណាអីយ៉ាប្រោឃើញមានប្រោប្រោឆ្លើយយ៉ាលើយចែកងាប់ខានអូនេះចេះលោតទៀតយ៉ាងាប់ហើយអូងាប់មែនអូគាត់អត់ងាប់ទៀតអត់អាចឆ្លួយហើយលើឈឺឡានអីបងគ្នាបាទអេអេគាត់បាច់ជុលជុលអូខេអូខេអូជុលជុលអូកុំអូអត់ដឹងណាស់អូនយ៉ាឡោចបាក់ក្រៃយ៉ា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 ឯងលួចខ្លួនឯងយ៉ាអាចឆ្លួយឯងខ្លាចកំរត់ពួនមកអូខេបាទអូខេបាទឥឡូវយើងតាមបាញ់អាមួយនោះទាល់តែបានបងប្អូនបាទអានេះប្រោវិញនេះប្រោប្រោវិញនេះប្រោយ៉ាឯងឌឺឯងឌឺអូនឌឺណាណាណាយ៉ាយ៉ាលោតតតអត់ចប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 ់ពីគីឡៃអូខេបាទវារីណៃបាទខ្ញុំបាញ់រូលបានពីគីឡៃអត់ដែរប្រូឡើងឡានប្រូលឿនស៊ូមស៊ីផ្លោប្រូលឿនអាឡូម៉ែខ្ញុំបានពីគីលម៉ែអើយបាទបាញ់រូលម៉ែបាញ់បានបត់មួយមនុស្សមួយអាម៉ែទៅវិញជប់លៀកម៉ែដាក់ស្រាមកគេម៉ែអាមួយហ្នឹងខ្ញុំណាក់ខ្ញុំមកដុតម៉ែមាត់ខ្ញុំមកដុតអាអូខេបាទ very nice អូពិតជាមានមោទនភាពខ្លាំងណាស់ខ្ញុំបាញ់មនុស្សងាប់មួយហើយមិនមែនបត់ទេអេអូខេបាទឥឡូវយើងមកដល់ផ្ទះនេះមួយទៀតហើយរំដួលក្រចឹងអូនដល់ឆ្ងាយក្រុងអូខេបាទអាណែស្អាតណាកុំទៅលឿនពេកនេះដឹងអត់គេបារម្ភណា
ឲ្យដឹងស្អីប្រោប្រាំពីខ្លួនឯងយកអអេយកយកទីស្គប់កូន3មើលឃើញដល់ណានៃមើលធ្លុះថាណឯងកំពុងអាធ្វើអីជុះនោមជុះអាចក៏ខ្ញុំមើលឃើញដែរអូយកយកអូខេបងប្អូនទាំងអស់គ្នានេះថាស្គប់កូនបែកយមើលណាខ្ញុំសួរមកឃើញប្អូនបងប្អូនឃើញហ្នឹងដល់ខៀវខៀវនៅប្អូនអឺប្អូនពុំធ្វើគេណាអឺអូខេបាទពិតជា very cop មែនតើបងប្អូនទាំងអស់គ្នាបាទអាយ៉ាស្នូកំភ្លើងនៅក្បែរក្បែរយើងបាទអូខេបាទឥឡូវនៅនំណាបាទឥឡូវយើងលបលបមើលបាទអាយ៉ាតិចងាប់ទៅវ៉ៃអាយ៉ាអាយ៉ាបោរបើមនេះវ៉ៃបោរបើមនេះវ៉ៃអាយ៉ាបោរក្បែរតែងាប់បាទអឺងាប់បាទអឺអឺអាយ៉ាណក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 អាយ៉ាយ៉ាអូខេបាទអូវារណៃបាទមិនខ្លីបងប្អូនអើយគេហាអូខេបាទអាយ៉ាមានឡានមកមានឡានមកយ៉ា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 មកយើងមកទៀតបាទមកយើងមកទៀតដល់ងាប់ទៀតបាទដល់ងាប់ទៀតបាទដល់ងាប់ងាប់គេទេបាទអូខេបាទឡុកយើងតោះបាទគ្នាតោះអាយ៉ាយ៉ានៅណាទៅវិញនៅណាទៅនៅណាអាយ៉ាលោតមកផ្លែលអាយ៉ាផ្លែលយ៉ាយោផ្លែលយោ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 អូឡៃដាក់គ្រាប់អាយ៉ាយោយោនោះអូអញតោទៀតបាទបងអូនអើយអើយងាប់បាទបងអូនអើយពុតធូរហើយលោកងាប់បាទហើយ